tại bong mùi tiết cứ bong trong sna đá tại đó sa sa nu sật đại chia đại riêng cho bác riêng ấy nắng cái đấy cứ xong ở quạt nắng mình trầm tại vô chật tục đặng nắng không ca riêng sâu bằng sải từ không bằng sắc xa riêng sâu để từ hãy riêng cho bác mà rồi về ăn chào hay xem ai lớn tôi tham vì tụm nợ đai quạt ăn mơ tam video tam YouTube tam ấy anh chẳng tính là đâm đây bằng cao trong này đằng tam là diện đây mình sự bảo bạc khang về sầm rạp quạt anh phải chia chung tiết còn chẳng đây mình men thà quạt chia chung còn men chia nhẹ riêng cho bác còn men chia nhẹ từ còn chăm bạch phải qua vì rừng cho bác rừng ấy cả na dương miền chấm này đấng tam là diện ca đáp po miên ca là diện ca tam đan mơ dập hiệp ca sừng cung đáp ca để chơi bị thiệt xa vì rừng lời cho bác vì rừng ấy nắng cứ sắp tập bằng can chấm này đấng rồi bóng có đấy cả na còn miền chấm này đấng tới cứ vì á chui cắt bật thôi nơi ca lô bồng pin ấy nè vì mình tray môi chấm luôn chẳng tất thà bánh hai giờ tiệt thon ấy mình men chia riêng bọc tàn nhẹ chứ bát riêng môi có bọc mình tray rót thà bị ba thông phục ấy có thơ thế cứ cụ chơi từ óc kia cứ thử từ châu rum từ óc kia chỉ bị sách nhẹ đại ăn được vót chứ bắp đầu to nên anh cứ tao thử không bọc trực tăng luôn nóเอาไปเตอร์แต่นั่นคือสเดย์ฉบับคือสเดย์ไอ้ดับไปบางห้างพิบไพลท์โน้มพิบมดในฉบับพิบมดในฉบับเนี่ยแต่อ่านวัดฉบับนั้นก็เติมมดไอ้โดยคลีนจังนะจะมีในทับเป็ดบองตัวเปลี่ยนตัวบองเคยท้ายบองในกระไรเฟอร์ก้าบองกับเราเฟอร์ก้าตัวจมูกนั่งมนุษย์ได้มีหากดเป็นอย่างกระดาษเราไปเฟอร์ก้าขนมวิสัยฉบับบ้านจังหวัดวิสาเดินไหลติดบองเตอร์สกอร์จีไลบองเปลี่ยนบองเคยท้ายกรมนิสิตสมัยนั้นกดบันทราปราเนยไปจ่ายกันตุ่มเนื้อนั่นเนื้อขนมเพลย์เดือดตรมเตอโทรทัศน์ปลาไอแพดเป็นไตก็ดักจีไอกระซาที่สุดเพลย์เองจังเต้จังมีในท่ากดมีหนักกักชันใบหลุดล็อกปูเหม็นเต้นหลุดล็อกเดือดท่ากดใจชนะนั้นมิสรู้กดเรียนบานชนะจีห้องยืงปลายอย่าเป็นเหมือนชนะโดยที่เป็นไตกดใจบานชนะจีจนวันบนเดียดตระจุมรุนเลิกตึกจัดเตียดบองเลิกเตะหอมวยนักน้องแวะประดาสไดยังปีการตัวบ้านการชุมนุมจุมเรกได้ดอยอยู่ติดท้อมีนประเทศบดมวยได้ดำเนินเอาบุกก็từ mơ sa vana cá nơi khung tala cá khung srop hay buộc quạtตลอดมาวิ่งนำไปเสียระบายcáแต่จีพนัยมือในการประลองจงกล่าวจงประจบถนัดระบบบุกกอดนำคณีเพียบเอาปีโปรโมทไปตื่นจังบองบานจะวิดีโอคลิปแต่เกณฑ์เยี่ยมปีสาวนาการมวยตาเติร์ดเถื่อนระบบไม่ให้ตื่นเอากอดตื่นแต่วิเคราะห์คณีอย่างไม่ใช่กลายนักคลาดแต่บุกกอดตึกคณีนั่งโยธาสาวนาการมวยกูแต่ในกูแต่ធ្វើឲ្យប្រឡងភាសាឡើងដើម្បីឲ្យគាត់ចេះថ្លឹងថ្លែងចាំគាត់ចេះគិតចឹងណាហើយតាមរយៈដែលជួបពេលត្រឡប់មកវិញចឹងយើងជជែកពិភាក្សាគ្នាពីលទ្ធផលរបស់ហ្នឹងគឺបងសប្បាយចិត្តណាស់ហើយបងចង់ការទទួលបានការជំនុំជម្រះក្តីដោយយុត្តិធម៌នេះគឺជាមូលដ្ឋានមួយដែលធ្វើឲ្យមាននីតិរដ្ឋនៅក្នុងស្រុកយើងចាដូច្នេះទឹកជំនឿនេះចាត្រូវយល់អំពីរឿងហ្នឹងដើម្បីគ្រប់គ្នាជួយពង្រឹងបញ្ហានីតិរដ្ឋនៅក្នុងប្រទេសយើងក្នុងឋានៈជាមេធាវីការពារក្តីគឺយើងតោងធ្វើការយល់ដឹងច្រើនមែនទែនយល់ច្បាស់អំពីបទចោទដែលតុលាការប្រើប្រាស់ច្បាប់មាត្រាណាដែលចោទទៅលើកូនក្តីយើងណាហើយយើងចូលរួមគ្រប់កិច្ចទាំងអស់អន្តរាគមន៍គ្រប់កិច្ចទាំងអស់ក្នុងនាមជាការការពារឲ្យកូនក្តីយើងណាហើយចំណុចបន្ថែមទៀតហ្នឹងបើសិនជាយើងនិយាយពីច្បាប់យើងមិនបដិបត្តិទាំងអស់ទៅលើច្បាប់ខ្មែរទេគឺលិខិតបកអន្តរជាតិមួយចំនួនដែលខ្មែរយើងធ្វើជាភាគីដែលធ្លាប់ចុះទៅលេខាទទួលប្រើហ្នឹងបាទគឺយើងប្រើប្រាស់ទៅនឹងបទបញ្ញត្តិលិខិតពន្ធទៀតដោយសារលិខិតពន្ធទាំងអស់នោះសុទ្ធតែការពារផលប្រយោជន៍របស់ភាគីនៅក្នុងរឿងអញ្ចឹងទេយើងដាក់ចូលទាំងអស់ហើយអ្វីដែលមានសារៈសំខាន់ក្នុងការគាំពៀទៅដល់ការការពារក្តីរបស់មេធាវីក៏ដូចជាការងារចែកក្រមនេះគឺខ្ញុំចង់ឲ្យមានការពង្រឹងប្រព័ន្ធគ្រប់គ្រងសំណុំរឿងទាំងនៅចែកក្រមទាំងនៅការិយាល័យច្បាប់របស់មេធាវីទទួលយើងឃើញថាមានការគួតប្រជែងសមត្ថភាពគ្នាច្រើនដែរអញ្ចឹងខ្ញុំរំពឹងថាខ្មែរអ្នកច្បាប់ថ្មីជំនាន់ក្រោយដែលគាត់អាចចេះភាសាអង់គ្លេសឡើងគាត់បានដែរគាត់ចេះបច្ចេកវិទ្យាគាត់បានដែរផ្នែកកុំព្យូទ័រហើយបើសិនជាគាត់ចេះច្បាប់ទៀតបាទជំនាញច្បាប់ទៀតខ្ញុំគិតថាគាត់អាចប្រជែងជាមួយនឹង
ប្រទេសជិតខាងបានហើយគាត់អាចជួយស្រុកខ្មែរយើងឲ្យផុតពីគេហៅថាប្រព័ន្ធច្បាប់ដែលទុនខ្សោយនេះមកប្រព័ន្ធច្បាប់មួយដែលមានកម្រិតយ៉ាងហោចណាស់ព្រោះស្តង់ដារអាចដោះស្រាយផ្ដល់យុត្តិធម៌ដល់ពលរដ្ឋខ្មែរនិងពលរដ្ឋដទៃទៀតដែលគេចង់មកហ្វីនៅស្រុកខ្មែរបាទហើយពលរដ្ឋខ្មែរកាលណាអ្នកច្បាប់យើងមានការយល់ដឹងច្រើនទាំងមេធាវីទាំងចៅក្រមគាត់ក៏អាចគាត់ក៏មានគេហៅថាមានអារម្មណ៍ comfortable ដែលថាបើកាលណាគាត់ត្រូវបានគេរំលោភសិទ្ធិមនុស្សគាត់ត្រូវបានគេដោះស្រាយបាទខ្ញុំគិតថាការអប់រំផ្នែកច្បាប់មានតួនាទីសំខាន់ណាស់ក្នុងដំណើរការកសាងនីតិរដ្ឋនៅកម្ពុជាព្រោះនិស្សិតច្បាប់បច្ចុប្បន្នឬក៏អ្នករៀនច្បាប់អ្នកសិក្សាច្បាប់បច្ចុប្បន្ននេះអនាគតគាត់នឹងក្លាយទៅជាអ្នកអនុវត្តច្បាប់គឺតម្រូវមានការចូលរួមពីតួអង្គជាច្រើនក្នុងសង្គមយើងដែលតួអង្គចម្បងទី1ដែលសំខាន់បំផុតហ្នឹងគឺតួអង្គរដ្ឋគឺគាត់មានតួនាទីជាអ្នកផ្សព្វផ្សាយច្បាប់ធ្វើម៉េចគឺដើម្បីគឺប្រើអង្គមធ្យោបាយដើម្បីធានាថាប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននៅក្នុងមូលដ្ឋានទាំងអស់គាត់បានទទួលនៅការផ្សព្វផ្សាយនៅចំណេះដឹងផ្នែកច្បាប់ហ្នឹងមកថាយើងមានច្បាប់ថ្មីមកអញ្ចឹងយើងត្រូវមានការផ្សព្វផ្សាយតាមទូរទស្សន៍តាមវិទ្យុមានការអប់រំតាមមូលដ្ឋានអញ្ចឹងទៅហើយបញ្ជ្រាបនៅគោលការណ៍ច្បាប់មួយចំនួនសំខាន់នៅក្នុងសៀវភៅសិក្សាចាក្នុងសៀវភៅសិក្សាជាតាមរូបភាពតាមអីអញ្ចឹងចាកសារអីហ្នឹងទៅហើយតួអង្គទី2ហ្នឹងគឺតួអង្គសង្គមស៊ីវិលឬក៏អង្គការចាអង្គការក្រៅរដ្ឋាភិបាលហ្នឹងតែគាត់មានតួនាទីមួយគឺគាត់បំពេញចន្លោះខាតរបស់រដ្ឋចារបស់តួអង្គរដ្ឋក្នុងការផ្សព្វផ្សាយព័ត៌មានទាំងអស់ហ្នឹងទៅដល់ប្រជាជនហើយតួអង្គទី3ហ្នឹងគឺសាធារណជនខ្លួនឯងហ្នឹងគឺគាត់អាចចូលរួមក្នុងការទទួលយកព័ត៌មានអស់ហ្នឹងព្រោះបើសិនជារដ្ឋគាត់ផ្ដល់ព័ត៌មានទៅហើយគាត់មិនជាជនគាត់មិនទទួលយកព័ត៌មានអស់ហ្នឹងក៏ការផ្សព្វផ្សាយនេះក៏មិនបានជោគជ័យដែរខ្ញុំគិតថាដោយសារថាតួនាទីរបស់អ្នកអនុវត្តច្បាប់នេះវាមានតួនាទីសំខាន់ណាស់ក្នុងសង្គមគឺយើងអាចពង្រឹងទៅដោយពីតួនាទីរបស់គាត់បានទេទោះបីថាគាត់មានតំណែងទូជាដើមធំក៏ដោយអញ្ចឹងតែដោយសារគាត់ជាអ្នកអនុវត្តច្បាប់អញ្ចឹងក៏គាត់ជាអ្នកធានាថាតើច្បាប់ហ្នឹងអាចអនុវត្តត្រឹមត្រូវឬក៏មិនត្រឹមត្រូវដែរហើយអញ្ចឹងខ្ញុំគិតថាអ្វីដែលគាត់គួរធ្វើឬក៏អ្វីដែលល្អអាចជួយការអនុវត្តច្បាប់ការអនុវត្តការងារគាត់បានល្អជាងមុនហ្នឹងគឺខ្ញុំគិតថាទី1គឺការពង្រឹងនូវសមត្ថភាពហើយការពង្រឹងនូវសមត្ថភាពខ្លួនឯងនេះគឺអាចធ្វើឡើងតាមរូបភាពច្រើនបានគឺទី1យើងរៀនបន្តទៅយើងរៀនបន្តយើងអានច្រើនយើងធ្វើការពិភាក្សាច្រើនអញ្ចឹងណាហើយទី2ទៀតយើងចូលរួមនៅការពិភាក្សាច្បាប់ទាំងអស់ហ្នឹងហើយកុំឲ្យយើងគិតថាច្បាប់ហ្នឹងតើចៅក្រមឯនេះការពាក់ព័ន្ធតើមេធាវីអីចឹងណាព្រោះពេលខ្លះយើងអត់ដឹងថាពេលណាយើងខ្លាចជាភាគីក្នុងរឿងក្តីក្រាមហ្នឹងឯងអញ្ចឹងបើសិនជាយើងយល់បដាទៅយើងអាចយល់ពីតួនាទីយើងមិនសិននៅពេលដែលយើងចូលដល់ធ្លាក់ដល់ចំណុចហ្នឹងហើយមួយទៀតបើសិនជាយើងមានការយល់ដឹងច្បាស់យើងអាចជួយដល់អ្នកជិតខាងរបស់យើងបងប្អូនអ្នកភូមិអីចឹងអាចបញ្យល់គាត់ព្រោះពេលខ្លះបញ្ហាកើតចេញរឿងទីតួចហើយសម្រាប់និស្សិតវិញគឺធ្វើម៉េចកសាងសមត្ថភាពខ្លួនឯងខំប្រឹងអានច្រើនហើយចូលរួមនៅវគ្គបំពេញផ្សេងចាខាងសាលាអីហ្នឹងចូលរួមច្រើនទៅដើម្បីកសាងចំណេះខ្លួនយើងពីព្រោះតាមបច្ចុប្បន្នយើងជានិស្សិតច្បាប់តែទៅមុខទៅយើងអត់ដឹងថាយើងខ្លាចជាអីទេយើងមើលមិនឃើញយើង5ឆ្នាំក្រោយ10ឆ្នាំក្រោយយើងខ្លាចជាចៅក្រមនៅស្រុកកំណើតរបស់យើងនឹងម្ដងចាអញ្ចឹងពេលហ្នឹងដោយសារតែយើងមានតួនាទីមួយសំខាន់ក្នុងសង្គមអញ្ចឹងតួនាទីរបស់យើងក្នុងការលើកស្ទួយនៃការគោរពច្បាប់ហ្នឹងក៏វាធំទូលាយជាងមុនដែរអញ្ចឹងដើម្បីត្រៀមថ្មី10ឆ្នាំទៅមុខឲ្យយើងនេះយើងត្រៀមពីឥឡូវទៅ